ទស្សនិកជនជាទីមេត្រីងាកទៅចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតកិច្ចសន្យាដំឡើងរបស់ Messi ជាមួយនឹង Barcelona ត្រូវបានយកមកដាក់ដេញថ្លៃតម្លៃចាប់ពី30លានផោនឡើងទៅអឯកសារកិច្ចសន្យាលើកដំឡើងដែលត្រូវបានចោទហត្ថលេខារវាងកីឡាករ Lionel Messi និងក្លឹបអាជីព FC Barcelona នោះត្រូវបានប្រកាសដាក់ដេញថ្លៃជាផ្លូវការហើយក្នុងតម្លៃចាប់ពី300,000ផោនឡើងទៅនេះដើមខែគຸមភៈឆ្នាំ2024នេះ ក្រដាស់កិច្ចសន្យាដែលត្រូវបានចොหาតលេខាតាំងពីខែធ្នូឆ្នាំ2000ក៏មានសរសេររួមបញ្ចូលរវាងការបដិញ្ញត្តិរបស់លោក Carlo Ruiz Nijua Barcelona នៅចំពោះមុខប្រធានក្រុមជំន្រិតអាសង់ទីននេះពីពេលបច្ចុប្បន្ននេះផងដែររួមទាំងការចොหาតលេខាដោយលោក Josep Manguela ទីប្រឹក្សាទីនដូកីឡាករក្លឹប Barcelona ជាមួយនឹងទីភ្នាក់ងារចិញ្ចៅលោក Horacio Garcia Olí ក្រោយពីបានចុះកិច្ចសន្យារយៈពេល1ខែរួមមកមេស៊ីក៏បានធ្វើដំណើរមកចូលរួមលេងនៅក្លាទីតានខេមនោះជាផ្លូវការនិងក្លាយជាកីឡាករកំណត់ត្រារកបានច្រើនគ្រាប់ច្រើនជាងគេប្រចាំក្លឹបនៅតំបន់ខាតាឡានដល់ពេលបច្ចុប្បន្ននេះដោយបានបង្ហាញខ្លួននៅក្នុងชุดធំលើកដំបូងឲ្យបាសេឡូណាតាំងពីអាយុ16ឆ្នាំពីការសុទ្ធសរុបបាន672គ្រាប់ពីការចូលលេងបាន778ប្រកួតមេស៊ីដែលមានវ័យ36ឆ្នាំធ្លាប់បានឈ្នះពាន La Liga ចំនួន10ដង Pierre-Emerick Aubameyang ជាឆេមពីលីកចំនួន4លើកផងដែរមុនពេលចាក់ចេញទៅចូលរួមជាមួយនឹងក្លឹបបារាំង Paris Saint-Germain នៅក្នុងឆ្នាំ2021ហើយពេលបច្ចុប្បន្ននេះកំពុងលេងឲ្យក្លឹបក្នុងលីកអាមេរិក Major League Soccer ជាមួយនឹងក្លឹប Inter Miami FC ដែលមានម្ចាស់ក្លឹបលោក David Beckham